បាទសូមស្វាគមន៍មកកាន់ Channel ML Media បាទថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការប្រើប្រាស់ទៅលើ Timeline ក៏ដូចជាឲ្យស្គាល់ទៅលើការទីតាំងរបស់ Timeline របស់យើងដែលយើងយករូបភាពមកដាក់បាទអញ្ចឹងនៅវីដេអូមុននោះខ្ញុំបានបង្ហាញបងប្អូនពីរបៀបនៃការបង្កើត project ក៏ដូចពីរបៀបនៃការបង្កើតទៅលើsequence របស់យើងបាទរបៀបនៃ import video របស់យើងបាទអញ្ចឹងចំណុចទាំងអស់នោះខ្ញុំបានបង្ហាញបងប្អូនរួចរាល់ហើយយើងចូលទៅការប្រើប្រាស់ទៅលើ Timeline វិញម្ដងបាទនៅវីដេអូមុនហ្នឹងខ្ញុំបានបង្ហាញពីការបង្កើត bin ក៏ដូចជា import ចូលនៅក្នុង bin របស់យើងហើយអស់ហើយអញ្ចឹងខ្ញុំចូលទៅបើកប្រើប្រាស់បាទអញ្ចឹងនេះគឺជា sequence របស់យើងហើយនេះគឺជា sound ហើយមួយនេះគឺជារូបភាពបាទអញ្ចឹងខ្ញុំនឹងបង្ហាញកន្លែងនេះបងប្អូនគឺខាងលើ sequence របស់យើងហ្នឹងគឺជាវិនាទីបាទមានន័យថាបង្ហាញនៃការចាប់ផ្ដើមដំបូងបើសិនជាបងប្អូនមានរូបភាពកន្លែងនេះឬសំឡេងនៅខាងក្រោមនេះអញ្ចឹងនៅពេលដែល play hand របស់យើងនេះនៅបន្ទាត់ pocket ហ្នឹងហៅថា play hand បាទអញ្ចឹងនៅពេល play hand ឈរចំណុចណាគឺវានឹងពេលដែលយើង play ទៅគឺវានឹង play ចំណុចហ្នឹងហើយបាទតែនេះដោយសារតែវាអត់មានទៅលើរូបភាពក៏ដូចជាសំឡេងរបស់យើងអញ្ចឹងខ្ញុំសារឧទាហរណ៍ឲ្យបងប្អូនបានទស្សនាមួយបាទអញ្ចឹងខ្ញុំយករូបភាពនេះមួយចុះបាទបន្ទាប់មកខ្ញុំយកទៅលើសំឡេងបាទសំឡេងដាក់ឡើងសំឡេងមកបាទបន្តមកទៀតកន្លែងចំណុចទៅនេះបើសិនជាបងប្អូនចង់ឲ្យ play ពីចំណុចណាមួយឧទាហរណ៍ថាខ្ញុំដាក់ឲ្យចំណុចទៅ10បាទអញ្ចឹងយើងមកខាងឆ្វេងម្ដងឬក៏2ដងមកវានឹងចេញបែបហ្នឹងហើយអញ្ចឹងយើងដាក់10វិនាទី20 frame បាទបែបហ្នឹងមកហើយយើង enter ចូលមកបាទអញ្ចឹងនេះចំណុចដែលចាប់ផ្ដើមគឺ10បាទ10វិនាទីហើយនឹង20 frame គឺចំណុចត្រង់ហ្នឹងពេលដែលយើង play ទៅគឺនឹង play ចាប់ពីចំណុចហ្នឹងទៅហើយបាទបែបហ្នឹងគឺបាទអញ្ចឹងបើសិនជាយើងអត់ចង់ឲ្យ play ពីចំណុចហ្នឹងទេឬក៏បងប្អូនចង់ឲ្យ play មកចំណុចខាងមុខបាទអញ្ចឹងបងប្អូនអាចធ្វើការ select នៅចំណុចនេះក៏បាននៅក្នុងទៅលើ sequence របស់យើងក៏បានឬក៏បងប្អូនអាចអូសទៅលើ free hand របស់យើងនេះបាទ play hand របស់យើងហ្នឹងគឺដើម្បីឲ្យមានដំណើរការចំណុចណាមួយដែលបងប្អូនចង់បានបាទឥឡូវយើងអូសមកខាងដើមវិញហើយសាក play មើលបាទបន្តមកទៀតបើសិនជាបងប្អូនចង់បរិយារួមទៅលើរូបភាពរបស់យើងនេះឲ្យវាធំតូចឬក៏តាមអ្វីដែលបងប្អូនចង់បានណាអញ្ចឹងបងប្អូនចុចកន្លែងនេះគឺមានខាងក្រោមគេបន្ទាត់ហ្នឹងមានមូលហ្នឹងហើយយើងដាក់ឲ្យចំសញ្ញាដៃទៅបងប្អូនអូសមកបាទអញ្ចឹងវានឹងទូចបើសិនជាបងប្អូនអូសមិនចេះមកខាងឆ្វេងដៃវិញគឺវានឹងធំបាទវាស្រ័យគឺវែងបាទអញ្ចឹងវាវែងវិនាទីវាក៏រៀងលឿនដែរបាទអញ្ចឹងបងប្អូនសាក play មើលបាទបែបហ្នឹងលើទាញមកវិញបន្ទាប់មកខ្ញុំចូលទៅដាក់រូបបន្ថែមទៀតដើម្បីជាឧទាហរណ៍ឲ្យបងប្អូនបានទស្សនាបាទហើយខ្ញុំសាក play ពីចំណុចខាងដើមវិញបាទចំពោះទំហំនៃរូបភាពរបស់យើងហ្នឹងដោយសារតែយើងបង្កើត sequence របស់យើងហ្នឹងវាអត់ត្រូវទៅលើຂະຫນាតរបស់យើងណាបាទនៅក្នុងរូបភាពមួយនេះដោយសារតែវាជាទម្រង់4ជ្រុងបាទអញ្ចឹងនៅពេលដែលយើងបង្កើត sequence យើងអត់បានយកជា4ជ្រុងយើងយកតែលក្ខណៈថាជាទម្រង់ HD បាទអញ្ចឹងគឺវាអត់ត្រូវຂະຫນាតទៅលើទំហំរបស់យើងអញ្ចឹងបងប្អូនអាចរករូបភាពណាដែលត្រូវຂະຫນាតដែលយើងបានបង្កើតទៅលើ sequence របស់យើងហ្នឹងបាទបាទចំណុចមួយទៀតបើសិនជាបងប្អូនចង់បរិយារួមមានន័យថាយើងចង់ឲ្យវាធំតូចអញ្ចឹងបងប្អូនអាចទាញបានបាទអញ្ចឹងបងប្អូនទាញចំណុចតង់រូបភាពយើងមកបាទឥឡូវយើងចូលទៅទាញរូបភាពយើងដើម្បីឲ្យវាឃើញធំតូចហើយខ្ញុំទាញរូបភាពដាក់គៀកនៅចំណុច track សំឡេងរបស់យើងចុះដើម្បីងាយស្រួលទាញទៅនឹងអាចឃើញក្បែរគ្នាបាទអញ្ចឹងខ្ញុំទាញទៅបាទគឺបែបហ្នឹងអញ្ចឹងបងប្អូននេះកន្លែងរបៀបដូចយើង move freely អញ្ចឹងគឺគ្រាន់តែយើងទាញចំណុច00ហ្នឹងបងប្អូនទាញឡើងទៅលើគឺវានឹងធំទាញមកក្រោមវានឹងទូចវិញបាទ
ជាស្រ័យគឺទាញមកក្រុមគឺធំហើយទាញឡើងទៅលើគឺទូចបាទគឺបែបហ្នឹងបាទហើយចំណុចមួយទៀតបើសិនជាបងប្អូនចង់ដាក់រូបភាពយើងពីរក្នុងពេលតែមួយណាបង្ហាញអញ្ចឹងបងប្អូនអាចដាក់ម៉ៅខាងឆ្វេងចុចជាប់មកហើយយើងអូសឡើងទៅលើទៅគឺនឹងចេញរូបភាពអីបាទនឹងដាក់ត្រួតស៊ីគ្នាបានបាទអញ្ចឹងសាក play ឲ្យបងប្អូនទស្សនាបាទគឺបែបហ្នឹងគឺក្នុងពេលតែមួយយើងអាចចេញរូបភាព1 2 3អញ្ចឹងគឺអាចចេញពីលើគ្នាបានបាទគឺបែបហ្នឹងបាទអញ្ចឹងចំណុចបន្ទាប់ទៀតខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការបង្កើតទៅលើ track ឬក៏ add track បាទអញ្ចឹងចំណុចទាំងនេះបើសិនជាបងប្អូនមានរូបភាពច្រើនហើយបងប្អូនចង់ដាក់ត្រួតស៊ីគ្នាឬត្រួតស៊ីគ្នាបានច្រើនអញ្ចឹងនៅក្នុងវីដេអូរបស់យើងគឺក្នុងនេះដាក់បានតែ3ទេ track រូបភាពបាទអញ្ចឹងបងប្អូនអាចបង្កើតបានទៀតចឹងណាបាទអញ្ចឹងបងប្អូនគ្រាន់តែឧទាហរណ៍ថាបើសិនជាយើងទីរូបភាពដាក់អញ្ចឹងគឺវានឹងបង្កើត track ឲ្យយើងអូតូឯងបាទបង្កើតមួយទៀតគឺបាន4បាទឬក៏បងប្អូនគ្រាន់តែម៉ៅខាងស្ដាំត្រង់ចំណុចខាងមុខរូបភ្នែករបស់យើងហ្នឹងបាទយើងម៉ៅម្ដងទៅគឺនឹងចេញកន្លែងនេះគឺយើងយក add track បាទអញ្ចឹងវានឹងបង្កើត track ឲ្យយើងបានមួយទៀតហើយបាទឃើញបងប្អូននេះគឺ track មួយទៀតអញ្ចឹង track យើងមិញ3ថែម1 4អញ្ចឹង5ហើយគឺយើងអាច add track បានបាទហើយចំណុចបន្ទាប់ទៀតបើសិនជាបងប្អូនចង់បរិយារួមកន្លែងនេះសារតែយើងទាញមិញគឺយើងទាញចុះមកក្រោមគឺវារីកធំហើយទាញឡើងទៅលើគឺវាទូចវិញអញ្ចឹងណាហើយចំណុចត្រង់ហ្នឹងយើងអាចដាក់កន្លែងនេះយើងម៉ៅខាងឆ្វេង2ដងមកគឺវានឹងធំដូចគ្នាបាទបែបហ្នឹងហើយយើងម៉ៅ2ដងវិញមកគឺវានឹងតម្លាក់មកក្រោមវិញហើយបាទហើយជារួមមកវិញគឺខ្ញុំបង្ហាញបងប្អូនទាំងអស់គឺចំណុចត្រង់ទៅលើទាំងអស់នេះគឺមានន័យថាគឺជា track បាទអញ្ចឹងសម្រាប់បងប្អូនដែលសិក្សាទៅលើSony Vegas របស់យើងនឹងយល់ថា track ហ្នឹងគឺដើរដើម្បីអ្វីគេបាទដើរដើម្បីខ្លះអញ្ចឹងប្រើដើម្បីធ្វើការបង្ហាញទៅលើរូបភាពផ្សេងទៅលើវីដេអូបាទដែលតាក់ទងទៅនឹងរូបភាពហ្នឹងគឺនឹងបង្ហាញទៅលើ track រូបភាពនេះដែលមានរូបសញ្ញាភ្នែកហ្នឹងបាទហើយបើសិនជាសំឡេងអញ្ចឹងវានឹងបង្ហាញនៅក្នុង track សំឡេងនេះគឺបងប្អូនអាចដាក់បានសំឡេង3ផងដែរបាទអញ្ចឹងហើយក្នុងការ add សំឡេងហ្នឹងគឺយើងអាចដាក់បានសំឡេង3ហើយបងប្អូនអាចធ្វើការដាក់កន្លែងចំណុចនេះមកគឺជាកន្លែង track សំឡេងបាទអញ្ចឹងចំពោះការបរិយារួមឬក៏ចំពោះការដាក់រូបភាពនៅក្នុង timeline ឬជាការស្គាល់ទៅលើ timeline ឬជាការចាប់ផ្ដើមនៃការplay របស់ timeline របស់យើងអញ្ចឹងបងប្អូនបានស្គាល់ហើយចំណុចហ្នឹងហើយក្នុងវីដេអូនេះផងដែរខ្ញុំក៏បញ្ចប់ត្រឹមហ្នឹងហើយបើសិនជាមានអ្វីបន្ថែមឬចម្ងល់អីទេបងប្អូនអាចធ្វើការ comment បាទឬក៏អាចធ្វើការខាងក្រៅមកខ្ញុំនឹងធ្វើការបង្ហាញបន្តទៀតបាទហើយនៅជួបគ្នានៅការបង្ហាញវីដេអូបន្តទៀតបាទសូមអរគុណសូមជម្រាបលា